នៅទីបំផុតច្បាប់ស្ដីអំពីការស្ដារប្រព័ន្ធជីវៈចម្រុះរបស់អឺរ៉ុបបានចូលជាធរមាននៅថ្ងៃអាទិត្យទី18សីហានេះបន្ទាប់ពីជាប់គាំងនិងប្រទៀងប្រទង់គ្នាអស់រយៈពេលជាង2ឆ្នាំគឺអូទ្រីសជាអ្នកមកទម្លាយភាពទាល់ច្រកនៅពេលបោះឆ្នោតអនុម័តរដ្ឋមន្ត្រីក្រសួងបរិស្ថានអូទ្រីសដែលធ្លាប់តែមានជំហរអនុប្រវត្តិបានងាកមកគ្រប់គ្រងច្បាប់និងបានលើកឡើងថាច្បាប់ស្ដារប្រព័ន្ធជីវៈចម្រុះគឺជាសុភមង្គលសម្រាប់ក្មេងជំនាន់ក្រោយនិងជាភ័ស្តុតាងនៃភាពក្លាហាននយោបាយផ្ដល់ជីវិតជាថ្មីដល់ធម្មជាតិដល់ប្រព័ន្ធអេកូសាស្ត្រគឺជាការអនុញ្ញាតឲ្យកូនចៅជាអ្នកបន្តវេនយើងបានបរិភោគត្រីក្នុងស្ទឹងដីចម្ការមានជន្លេនមានមីក្រូសរីរាង្គសម្រាប់ធ្វើកសិកម្មនិងព្រៃមានសមត្ថភាពទប់ស្កាត់ការប្រែប្រួលអាកាសធាតុបានប្រព័ន្ធជីវៈចម្រុះនៅទ្វីបអឺរ៉ុបប្រមាណជាង 80% បានរងការខូចខាតដោយសារស្នាដៃមនុស្សបញ្ចេញផ្សែងពុលធ្វើអាជីវកម្មនិងធ្វើនគររូបនីយកម្មតែជាមួយច្បាប់ស្ដារជីវៈចម្រុះដែលមានលក្ខណៈជាប្រវត្តិសាស្ត្រសមាជិកសហភាពអឺរ៉ុបបានបដិញ្ញាស្ដារប្រព័ន្ធអេកូសាស្ត្រនៅលើដីនិងក្នុងទឹកឲ្យបាន 20% ពីពេលនេះដល់ឆ្នាំ2030និងស្ដារនៅអ្វីដែលបាត់បង់ទៅហើយឲ្យបានទាំងស្រុងឡើងវិញនៅឆ្នាំ2050តំបន់សើមតំបន់ព្រៃនឹងត្រូវបណ្ដោះនឹងបង្កើនបរិមាណឲ្យបាន 30% ព្រមទាំងមានវិធានការត្រួតត្រងសុខភាពព្រៃឲ្យបានប្រសើរឡើងទៀតការដកទំនប់នៅតាមខ្សែទឹកចេញនិងការថែរក្សាពូជសត្វឃ្មុំឲ្យនៅគង់វង្សក៏ជាផ្នែកមួយនៃច្បាប់ស្ដារជីវៈចម្រុះនេះដែររដ្ឋជាសមាជិកនីមួយៗមានពេល2ឆ្នាំក្នុងការរៀបចំផែនការចង្អុលផ្លូវស្ដារបរិស្ថានជាតិឲ្យបានជាក់ស្ដែង